ថ្ងៃនេះខ្ញុំបាននឹងពំនាំយកនៅកន្លឹះដែលងាយស្រួលស្រួលសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាប្រកែអនុវត្តទៅហើយទទួលបានប្រសិទ្ធភាពនៅក្នុងថ្នាក់ ឲ្យយើងចំនួនក្រោយហើយបើសិនជាអ្នកទាំងអស់គ្នាអនុវត្តទៅវានឹងទទួលបានជោគជ័យតែទាំងអស់គ្នាប្រហែលជាធ្លាប់ឮហើយពាក្យថាសុខចិត្តបុលី អង្គ ទៅ 4 នៃការរៀនគឺបើសិនជាយើងអនុវត្តបានគឺធ្វើឲ្យយើងជោគជ័យ ខ្លាចតែជាសិស្សប្រកែនៅក្នុងថ្នាក់អញ្ចឹងសុខប្រែថាម៉េចអញ្ចឹងអ្នកគ្នាដឹងឲ្យសុខប្រែថាស្ដាប់អញ្ចឹងជំហានដំបូងដែលអ្នកគ្នាចង់ខ្លាចតែជាសិស្សប្រកែនៅក្នុងថ្នាក់គឺយើងធ្វើការស្ដាប់ឲ្យបានច្រើនស្ដាប់នេះគឺពិតជាមានតម្លៃ និងមានសារៈសំខាន់មែនតើសម្រាប់សិស្សសានុសិស្សយើងពីព្រោះថាលោកគ្រូអ្នកគ្រូគាត់បានព្យាយាមប្រើពេលវេលារបស់គាត់ក្នុងការបញ្យល់មេរៀននីមួយៗឲ្យបងប្អូនឬក៏បងៗក៏ប៉ុន្តែបើសិនជាយើងរវល់តែកត់រវល់តែនិយាយគ្នាហើយអត់បានចង់អារម្មណ៍ស្ដាប់អញ្ចឹងមេរៀនដែលពួកគាត់និយាយទៅគឺយើងចាប់បានតិចតួចមែនតើ អញ្ចឹងគន្លឹះនៃការធ្វើឲ្យយើងខ្លាចជាសិស្សប្រកែក្នុងថ្នាក់ទី អញ្ចឹងបន្ទាប់ពីគិតយើងត្រូវសួរសុខចិត្តពុកបាទពុកនោះប្រែថាសួរហើយលិខិតនៅពេលដែលយើងស្ដាប់រួចយើងគិតរួចយើងសួររួចគឺយើងធ្វើការកត់ត្រានៅចម្លើយឬក៏សំណួរដែលយើងមិនចេះហ្នឹងទុកនៅក្នុងសៀវភៅដើម្បីនៅថាសំណួរហ្នឹងចម្លើយហ្នឹងគឺយើងរៀននៅក្នុងថ្នាក់ជាមួយលោកគ្រូអ្នកគ្រូមិនសូវយល់ហើយគាត់បានព្យាយាមបញ្យល់យើងឲ្យយល់អញ្ចឹងកម្រិតនៃការយល់របស់យើងត្រឹមតែមួយចង់ចាំគឺវាឆាប់ផ្លេច ក៏ប៉ុន្តែបើសិនជាយើងបាន គឺអ្នកទាំងគ្នាអាចធ្វើបានអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេបាទសូមអរគុណនាំមកជូនដោយអ្នកបន្តវេនដល់ឱកាសដល់សិស្សនិស្សិតដើម្បីក្លាយជាអ្នកបន្តវេនរៀបចំដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានក្នុងវ័យ 30 ឆ្នាំ CEO Master Club បង្វឹកម្ចាស់ អាជីវកម្ម ឲ្យក្លាយជាអ្នកដឹកនាំ សាលាអចលនទ្រព្យ Real Estate ក្លាយជាអ្នកអាជីពកំពូល និងជាអ្នកខ្លាំងក្នុងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជា